ទៅរឿងមួយទៀតពាក់ព័ន្ធមួយបញ្ហារួងចាក់កាត់ដេវិញម្ដងក្រៅរួងចាក់កាត់ដេរងការចោតប្រកិនពីសំណាក់ប្រជាពលរដ្ឋថាក្បត់កិច្ចសន្យាស៊ីដាច់ផ្លូវសាធារណៈនោះបាទរួងចាក់ផ្លូវបាទចាប្រជាពលរដ្ឋនៅក្នុងភូមិព្រែកត្រែងបានចោតប្រកិនទៅដល់រួងចាក់បាទ Kingway រំលោភកិច្ចសន្យានិងទាមទារឲ្យប្រគល់ផ្លូវដែលបានខ្ចីឲ្យមកវិញហើយអំពាវនាវអាជ្ញាធរជួយអន្តរាគមន៍ពីព្រោះគាត់កំពុងតែមានការលំបាកនៅក្នុងការធ្វើដំណើរលោកផនអែមវ័យ55ឆ្នាំតំណាងឲ្យប្រជាពលរដ្ឋនៅទូទាំងភូមិព្រែកត្រែងឃុំសេះត្បូងស្រុកស្អាងខេត្តកណ្ដាលបាននិយាយថាដំបងឡើយកាលពីចាប់ផ្ដើមសាងសង់រោងចក្រខាងភៀកគីក្រុមហ៊ុនបានឲ្យរូបលោកជាតំណាងធ្វើកិច្ចសន្យាខ្ចីផ្លូវលំចូលភូមិនេះដើម្បីដឹកនាំដឹកសម្ភារៈសំណង់ចូលនៅសន្យាថានៅពេលដែលសង់រួចរាល់និងរៀបរបងបិទនឹងប្រគល់ផ្លូវនេះឲ្យទៅប្រជាពលរដ្ឋវិញក៏ប៉ុន្តែនៅពេលដែលសាងសង់រួចរាល់ខាងរោងចក្រមិនគោរពកិច្ចសន្យាទេហើយថែមទាំងធ្វើរោងចក្របាទចិញ្ចូលនឹងឲ្យកម្មករចិញ្ចូលតាមរោងចក្រនេះដោយមិនប្រើផ្លូវដែលជាកម្មសិទ្ធិរបស់ខ្លួននៅខាងមុខនោះទេដែលបង្កផលលំបាកដល់ព្រះសង្ឃសិស្សានុសិស្សនិងអ្នកភូមិពិបាកធ្វើដំណើរដោយសារតែកម្មករចិញ្ចូលតាមច្រកតូចនេះនឹងមានការលក់ដូរយ៉ាងអនាធិបតេយ្យធ្វើឲ្យកកស្ទះពិបាកធ្វើដំណើរតំណាងរោងនេះបានបន្តថាតាមពិតរោងចក្រមានផ្លូវផ្ទាល់ខ្លួនតែមិនប្រើបែរទៅជាយកផ្លូវសាធារណៈមកប្រើប្រាស់ជាឯកជនបង្កផលលំបាកដល់ប្រជាពលរដ្ឋហើយប៉ណ្ដឹងទៅអាជ្ញាធរហាក់មិនអើពើដូច្នេះមានតែសំណូមពរដល់ឯកឧត្តមអភិបាលខេត្តមេតាជួយអន្តរាគមន៍ដើម្បីរកដំណោះស្រាយដល់ពួកគាត់ផងហើយពាក់ព័ន្ធទៅនឹងការចោទប្រកាន់នេះអ្នកសារព័ត៌មានមិនអាចសុំការបកស្រាយពីសំណាក់ខាងរោងចក្រខាងលើបានទេគណៈដាលយើងទូរស័ព្ទទៅកាន់លោកដាប្រធានរដ្ឋបាលរោងចក្របានត្រឹមតែឆ្លើយថាលោកជាប់រវល់ប្រជុំក៏បានបិទទូរស័ព្ទទៅចំណែកឯមេឃុំសេះត្បូងលោកអ៊ំលេងមិនអាចបំភ្លឺបានទេខណៈអ្នកសារព័ត៌មានទូរស័ព្ទចូលជាច្រើនលើកដោយបានឆ្លើយតបឆ្លើយថាជាប់រវល់ប្រជុំរួចក៏បិទទូរស័ព្ទបាទចោលបាទទៅបាទក៏ប៉ុន្តែលោកជឺកំហៃអភិបាលរងស្រុកស្អាងដែលធ្លាប់បានចូលរួមការដោះស្រាយវិវាទខាងលើនេះបានមានប្រសាសន៍ថារឿងនេះគឺដោះស្រាយគ្នារវាងប្រជាពលរដ្ឋនិងរោងចក្រត្រូវរឿងគ្នាបានប្រមាណ 80% ហើយហើយលោកបន្តថាក្នុងនាមអាជ្ញាធរស្រុកបានដោះស្រាយរឿងនឹងច្រើនលើកច្រើនសារមកហើយហើយករណីនេះកើតចេញពីការស្នើសុំទាំងសងខាងរវាងប្រជាពលរដ្ឋនិងរោងចក្រឲ្យមកខាងស្នើបិទមកខាងស្នើបើកដោយលើកហេតុផលរៀងៗខ្លួនដោយលើកចុងក្រោយនេះយើងបានអញ្ជើញភាគីទាំងពីរមកសាលាស្រុកដើម្បីធ្វើការសម្របសម្រួលទី1ដោយប្រជាពលរដ្ឋធ្វើតាមការស្នើរបស់រោងចក្រខាងរោងចក្រលើកឡើងថាបើការបើកនេះគឺធ្វើតាមការសម្រេចចិត្តរបស់កម្មករដូច្នេះយើងត្រូវតែបើកបាទទី2បើសិនបាទប្រសិនបើទទួលតាមការសម្រេចថាឲ្យបើកនៅក្នុងនាមជាអាជ្ញាធរនឹងជួយពលរដ្ឋអំពីផលប៉ះពាល់ដែលបណ្ដាលមកពីការលក់ដូរនាំឲ្យខូចសន្តិភាពនិងការកកស្ទះជាដើមទី3ប្រជាពលរដ្ឋសំណូមពរថាសុខចិត្តបើកច្រកចំហៀងនេះក៏ប៉ុន្តែសូមឲ្យបិទនៅពេលថ្ងៃត្រង់បើទោះបីជាយ៉ាងណាលោកអភិបាលរងបានបញ្ជាក់ថាហេតុផលដែលប្រជាពលរដ្ឋសូមឲ្យបិទវាចំហៀងរបស់រោងចក្រនេះហាក់មិនសូវទំនងទេព្រោះផ្លូវកាលបើមិនទាន់ចាក់បេតុងឲ្យបើកចុះនៅពេលដែលបើកផ្លូវហើយមិនដូចក៏បិទទៅវិញហើយបើបងប្អូនមិនយល់ព្រមសូមបន្ទោសអាជ្ញាធរបាទសូមគុំបន្ទោសអាជ្ញាធរឃុំឬក៏ស្រុកព្រោះយើងអាចសម្របសម្រួលបានត្រឹមតែប៉ុណ្្នឹងបាទចា៎នេះរឿងផ្លូវប្រជាពលរដ្ឋគាត់ថាបាទឲ្យបើកប៉ុន្តែពេលថ្ងៃបិទចុះបាទហើយដល់ពេលខាងរោងចក្រគាត់ថាមានពេលបើកមានពេលបិទតែប៉ុន្តែពេលខុសគ្នាបាទវាទៅអញ្ចឹង
ហើយញាតិគាត់ថាចុះបើសុំឲ្យបើកហើយមិនឲ្យបិទទៅវិញចាទីដំបូងសុំឲ្យគាត់បើកបាទតែពេលចាក់ផ្លូវបេតុងឲ្យគាត់បិទវិញបាទចាកណាតបើកអញ្ចឹងយើងឃើញថាពេលដែរបងប្អូនកម្មករកម្មការនីដែលគាត់ពេលចេញមករកផ្លូវមិនឃើញទេចាធ្វើដំណើរមិនកើតទេស្ទះផ្លូវតែពេលថ្ងៃអត់ទេស្ងាត់ធម្មតាបាទចាកន្លែងហ្នឹងរឿងមួយដែលសង្ឃឹមថាអញ្ញាធោរបស់យើងចាជួយរកចលកដាលមួយជួយរកចលកដាលឲ្យប្រជាពលរដ្ឋក៏គាត់មានកង្វល់ឬបញ្ហាអីយើងជជែកគ្នាទៅបាទអាចជាកង្វល់លើកដាក់លើតុទាំងអស់គ្នារួងចាក់លើកដាក់លើតុទាំងអស់គ្នាហើយគ្មានរឿងណាដែលมันអាចស្រមួលបានទេបើសិនជាយើងនិយាយគ្នាចុងក្រោយមានអ្នកសងខាងខាតម្នាក់ម្ខាងខាតម្នាក់បន្តិចយើងនិយាយទៀតប៉ុន្តែអាចចំណេញម្នាក់បន្តិចវិញចំណេញមិនមែនតិចទេចំណេញច្រើនបាទរឿងដែលអាចកើតឡើងពីបញ្ហាខាតហ្នឹងវាទៅជារឿងល្អណាមួយទៅវិញជាឧទាហរណ៍ដូចយើងដឹងដំណោះស្រាយរឿងណាមួយយើងជជែកចរចាទៅពេលខ្លះគាត់ថាឥឡូវខ្ញុំសុកចិត្តបាត់ប៉ុណ្ណេះចុះបាទហើយគាត់ក៏គាត់ថាឥឡូវចឹងខ្ញុំក៏បាត់ប៉ុណ្ណេះដែរបាទនៅចន្លោះកដាលចឹងទៅដើម្បីដោះស្រាយបញ្ហានឹងឲ្យទៅពេលខ្លះថយម្នាក់មួយចម្ភៀនក៏ជារឿងប្រសើរជាជាងរុញគ្នាទៅឲ្យកាន់តែខ្លាំងកាន់តែគៀកយើងនិយាយគ្នាអត់កើតបាទបើថយម្នាក់មួយចម្ភៀនមិនតិចមកហើយឲ្យស្រួលកម្អាលទទួលយកយោបល់ដែលច្រើនពេកយើងរួមគ្នាជាមួយសិនជជែកគ្នាឲ្យច្បាស់មុននឹងជជែកគ្នាយកបញ្ហានឹងប្រដាក់លើតុពួកអ្នកខ្លះរឿងរ៉ាវមួយចំនួនដោះស្រាយបានវាចេះការដាងដោយការចរចាហ្នឹងណាទីក្នុងគាត់គាត់ជជែកអត់ច្បាស់ចា៎បាទដល់ពេលអញ្ចឹងក្រុមមួយជជែកទៅសិតតែចេញផ្លូវការទទួលស្គាល់តែដៃប្រើថាជោគជ័យហើយសិតតែមានក្រុមទៀតចេញមកគាត់ថាខ្ញុំអត់បាននិយាយអារឿងហ្នឹងផងបាទដល់ពេលអញ្ចឹងក៏សង្ឃឹមថាមានបញ្ហាដែរកុំឲ្យមានក្រុមខ្លះគាត់ថាត្រូវធ្វើចេះក្រុមខ្លះត្រូវធ្វើចេះសមត្ថកិច្ចតាមឲ្យវិលទៅត្រូវធ្វើម៉េចណាអញ្ចឹងបានថាទាំងប្រជាពលរដ្ឋទាំងរួងចាក់និយាយគ្នាច្បាស់គ្នាឯងសិនហើយលើកយកដាក់ច្បាស់ច្បាស់ជាមួយគ្នាអញ្ញាធិការកុំលំអៀងទៅខាងណាណាលំអៀងបើយើងគិតឧទាហរណ៍លំអៀងទៅខាងអ្នកមានលុយចំណេញប៉ុន្តែបើមិនលំអៀងទៅនោះបើលំអៀងមកខាងនេះវិញវាទៅជារឿងមួយផ្សេងទៅទៀតបាទហើយជួនកាលចំណេញរឿងលុយតែវាបាត់ប្រជាប្រិយភាពវាបាត់ការគ្រប់គ្រងអញ្ចឹងអានឹងរឿងមួយដែលអស់លោកអាចថាខាតអផលធំទៅម្ដងដល់ចំណេញណាសម្រួលទៅចំណេញបាទឈ្នះឈ្នះសងខាងបាទអរគុណបាទ